ម្នាក់នេះហើយដៃគូរបស់កបៃប្រៃពេជ្រសម្បត្តិដែលត្រៀមប្រកួតអេចមែនទូលមែនហើយជាការប្រកួតឆ្នោតហើយក៏ថ្លឹងទម្ងន់គីឡូរួចរាល់ហើយប្រិយមិត្តបងប្អូនហើយកីឡាករកបៃប្រៃពេជ្រសម្បត្តិគឺប្រកួតនេះថ្លឹងគីឡូគឺ59.9បងប្អូនគឺកីឡាករកបៃប្រៃពេជ្រសម្បត្តិហើយត្រូវតទល់ប៉ះជាមួយនឹងកីឡាករជើងខ្លាំងរុស្ស៊ីដែលមានសនាមថាកីឡាករប៊ូដាយ៉ាន់តួដែលជាកីឡាកររុស្ស៊ីហើយកីឡាកររុស្ស៊ីនេះគឺមិនធម្មតាទេបងប្អូនសូម្បីតែខាងបងថូមីគីមក៏គាត់លន់មាត់ដែរថាកីឡាករដែលបារម្ភបំផុតគឺកីឡាកររុស្ស៊ីហើយនិងកីឡាករចិនប៉ុន្តែកីឡាករចិនក៏អត់បានចាប់ឆ្នោតប៉ះជាមួយពេជ្រសម្បត្តិទេប៉ុន្តែពេជ្រសម្បត្តិចាប់ប៉ះជាមួយកីឡាកររុស្ស៊ីព្រោះកីឡាកររុស្ស៊ីកីឡាករអាប៊ូដានេះបើយើងស៊ើបមើលប្រវត្តិរបស់គាត់ជាម្ចាស់ជើងឯកខ្សែក្រវ៉ាត់5-6ស្ថាប័នហើយក៏ជាម្ចាស់ពានពិភពលោក4ពានផងដែរមិនលុំបងប្អូនប្រវត្តិទ្រុករបស់គេនេះគឺគីឡូ60មែនប៉ុន្តែប្រវត្តិទ្រុកមិនធម្មតាម្ចាស់ខ្សែក្រវ៉ាត់លំដាប់ពិភពលោកច្រើនហើយកបៃប្រៃពេជ្រសម្បត្តិលើកនេះគឺត្រូវធ្វើការធ្ងន់ហើយបងប្អូនហើយកីឡាករធឿនត្រាយើងក៏ថ្លឹងធ្ងន់រួចរាល់ដែរព្រោះដៃគូប្រកួតរបស់គាត់កីឡាកររ៉ូឡានហ្នឹងក៏បានបោះពាក្យសម្ដីហើយចោះពីជនហោះមកបានបោះពាក្យសម្ដីថាគេនឹងយកឈ្នះកីឡាករធឿនធីរ៉ាហើយក៏យកខ្សែក្រវ៉ាត់ហើយនឹងផ្ដួលធឿនត្រាត្រឡប់ដូចលើកមុនចឹងឯងប៉ុន្តែពិសេសគឺកីឡាករធឿនត្រាគាត់បដិញ្ញាថាលើកនេះគឺមិនឲ្យលើកមុនទេព្រោះលើកមុនការវីរបស់គាត់គឺលឿនខ្លាំងមែនគាត់ចូលកន្តាប់ដៃរបស់កីឡាកររ៉ូឡានផ្លាច់គឺបោះបង់ការប្រកួតភ្លាមតែលើកនេះគាត់មិនឲ្យហ្វេនអ្នកគ្រប់គ្រងគុណខ្មែរខកអំណងតែសំខាន់យើងបកមកមើលការប្រកួតរបស់ពេជ្រសម្បត្តិបេក្ខភាពអេចមែនទូលមែនគឺជួបសិស្សកម្ពុជាបងប្អូនហើយក្នុងការប្រកួតនេះពេជ្រសម្បត្តិត្រូវវាយ3ជុំវា3ជុំអញ្ចឹងគឺការវាយត្រូវផ្ដាច់ត្រូវអីចឹងណាបងប្អូនព្រោះយុទ្ធសាស្ត្រដូចធឿនត្រាក៏គាត់បានផ្ដាំទៅកីឡាករពេជ្រសម្បត្តិដែរថាត្រូវផ្ដាច់ត្រូវទុកសំកម្លាំងអញ្ចឹងព្រោះការប្រកួតអេចមែនទូលមែនគឺជាការប្រកួតមកជប់3ប្រកួតហើយកីឡាករពេជ្រសម្បត្តិយើងក៏គាត់មិនធម្មតាដែរក៏ធ្លាប់ជាកីឡាករជើងខ្លាំងធ្លាប់ជ័យជំនះប្រកួតវាយ3-1ដែរបងប្អូនមិនលំឯណាពេជ្រសម្បត្តិហើយកីឡាករដែលធ្លាប់ប្រកួត3-1សិតតែកីឡាករដាប់ដូចធឿនត្រាអញ្ចឹងបងប្អូនហើយក៏ជាលើកទី1របស់ពេជ្រសម្បត្តិដែរគាត់ប្រកួតអេចមែនទូលមែនព្រោះកន្លងមកធ្លាប់តែប្រកួតម៉ារ៉ាតុងប៉ុន្តែលើកនេះគឺប្រកួតអេចមែនទូលមែនហើយបងប្អូនក៏ភ្លេចចាំតាមដានទស្សនាការប្រកួតរបស់គ្នាថ្ងៃទី23ខែមករាឆ្នាំ2021ការប្រកួតនៅក្បែរភូមិវត្តសួនពេជ្រគឺធានាថាដឹងតែក៏ក្រើកហើយបងប្អូននៅខណ្ឌកំពង់រាជនីភ្នំពេញឯងធានាថាក៏ក្រើកមានការផ្សាយផ្ទាល់ពីខាងស្ថានីយ៍ទូរទស្សន៍ Town Full HD TV ផងដែរឬក៏លើ page Beer Can Spurt ព្រោះការប្រកួតធានាថាដឹងក្រៅពិសេសគូពេជ្រសម្បត្តិគឺវាចូលដំបងប៉ះរុស្ស៊ីបងប្អូនអើយរុស្ស៊ីនេះគេជើងខ្លាំងនេះទៅពេជ្រសម្បត្តិជាងចាប់ជើងធានាថាដឹងចាប់ជើងមែនតើហើយនេះមានព័ត៌មានប៉ុណ្ណេះចែកជូនបងប្អូនអ្នកមកថ្មីក៏ភ្លេច subscribe អ្នកមួយផងចាក់ដឹងដើម្បីព័ត៌មានចែកជូនបងប្អូនទស្សនាជារៀងរាល់ថ្ងៃ